សរសើរព្រះធម៌ខ្ញុំព្រះករុណាស្ដាយណាទេសនាទេសនាពិតត្រូវមានបំមានបាតកិរិយានឹងនៅលើកខរាជរឿងបោះស្រាយពុនយល់ពីរួមសាច់ធជាខ្ញុំត្រេកអបាត់ក្តីងឿងឆ្ងល់បានស្ដាំព្រះធម៌ទៅបានជាយល់អង្គក្តីកង្វល់ព្រោះស្ដាប់ធម៌បានមិនជ្រើមិនរាំងពីរួចលាំងជ្រុតជាសពប្រានហេតុមកពីពេលទើបជាឈុំខានទេសនាប៉ុន្មានទើបជ្រុតឲ្យខ្លីស្ដាយស្ដាយធរណាស់ស្ដាយស្ដាយធរព្រះស្ដាយពេលវាខ្លីស្ដាយនៅសាញ់ធោដែលទេថ្មីថ្មីបាញ់ចំសេចក្ដីសាប់នៅព្រះធោស្ដាយព្រះទេសនាស្ដាយព្រះករណាស្ដាយពេលកាលមិនតន់អស់ចិត្តទេនឹងសាច់ធម៌មិនអាចបន្តបានតែប៉ុណ្ណឹងព្រោះពេលលឿនណាស់តែតែប្រដូកខ្លាំងពុំបានឲ្យដឹងដោយពេលយើងខ្លីបានតែត្រឹមនឹងខត្រូវកំខឹងទៅបានបនច្រើន